សូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube ប្លែករាល់ថ្ងៃនេះនាងខ្ញុំសូមមកណែនាំពីរបៀបធ្វើត្រាវឆឹងតោះទៅទស្សនាវីដេអូធ្វើទាំងអស់គ្នាចាបងប្អូនមុនដំបូងគឺយើងចាប់ផ្ដើមចិតសបកត្រាវយើងសិនមកយើងលាងត្រាវរបស់យើងហើយយើងចាក់សបកហើយបងប្អូនចាបន្ទាប់ពីយើងចាក់សបកត្រាវហើយយើងចាប់ផ្ដើមកាត់ត្រាវជាដុំៗហ្មងយកបងប្អូនកាត់បែបណាក៏បានដែរចាបងប្អូនមុនហ្នឹងយើងបានកាត់ត្រាវជាដុំរួចហើយឥឡូវយើងច្របាច់ខ្ទិះដូងរបស់យើងនេះខ្ញុំទុកខ្លះពេលយើងឆឹងយើងច្របាច់ពាក់ការ៉ាយើងទុកឆឹងពាក់ការ៉ាយើងចាក់ទឹកបន្តិចមកចាបងប្អូនមុនហ្នឹងគឺខ្ញុំបានច្របាច់ខ្ទិះដូងហើយនឹងកាត់យើងកាត់ត្រាវហើយឥឡូវយើងចាប់ដើមដាក់ឆ្នាំងខ្ញុំប្រើឆ្នាំងគឺដំបូងឡើយយើងចាក់ខ្ទិះដូងដែលយើងបានច្របាច់ហ្នឹងក្បាលខ្ទិះហ្នឹងច្របាច់វាឥឡូវខ្ទិះដូងយើងបានពុះហើយអញ្ចឹងយើងដាក់ស្ករត្នោតយើងចូលស្ករត្នោត2ស្លាបព្រាកន្លះមកយើងចាប់ដាំកូរវាណាយើងកូរវាឲ្យលាយស្ករណាយើងរងចាំឲ្យវាពុះតិចទៀតគឺយើងកូរវារហូតដល់វាចេញជើងឡើងពណ៌ជើងក្រដាក់កាកដូងហើយយើងដាក់អំបិលមកចាប់បន្ទាប់មកយើងចាប់ដើមដាក់ត្រាវរបស់យើងហើយត្រាវដែលខ្ញុំយកមកធ្វើនេះគឺខ្ញុំធ្វើពីផ្លែបងប្អូនណាហើយសម្រាប់ដូងគឺមួយចំហៀង យើងទុកវាបែបនេះរហូតដល់រាងស្ងួតទឹកបន្តិចគឺវាឆ្អិនហើយបងប្អូន
បងប្អូនត្រាវឆឹងរបស់ខ្ញុំគឺស្ងួតទឹកហើយតែវាអត់ថយទេអញ្ចឹងខ្ញុំដាក់ទឹកសយើងចូលបន្តិចដើម្បីកុំឲ្យខ្លោចបងប្អូនឥឡូវត្រាវរបស់ខ្ញុំគឺស្ងួតហើយឥឡូវយើងយកសមកចាំថយហើយគឺឆ្អិនរបស់បងប្អូនសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំសូមកុំភ្លេចជួយចុច like subscribe channel YouTube របស់នាងខ្ញុំផងដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀត